ថ្ងៃមិញហ្នឹងមានស្រីស្អាតម្នាក់គាត់ call មកខ្ញុំតាមរយៈលេខទូរស័ព្ទណាគាត់ call សួរអាឡូជាងជាងសានមែនបាទខ្ញុំនឹងហើយថាជាងនៅទេអត់ខ្ញុំនៅតាតនេអត់ជាងអូខ្ញុំតនេតាអូខ្ញុំថាយកទូរស័ព្ទមួយទៅឲ្យធ្វើទូរស័ព្ទខ្ញុំជ្រុះបែកខ្ញុំថាអូហ្នឹងហើយយកមកលឿនមកខ្ញុំនៅតនេខ្ញុំកំពុងធ្វើបាទខ្ញុំ2នាទីក្រោយមកគាត់មកដល់ផ្ទះខ្ញុំបាត់ខ្ញុំថាជាងជួយដូរទូរស័ព្ទខ្ញុំមួយអើដូរអេក្រង់ទូរស័ព្ទខ្ញុំមួយខ្ញុំថាOK បាទចាំមួយភ្លែតបាទខ្ញុំឲ្យគាត់ចាំប្រហែលជា200ម៉ោងបាទបន្ទាប់ពីពេលគាត់អង្គុយចាំហើយគឺខ្ញុំចាប់ផ្ដើមវះកាត់បាទនិយាយពីទៅទូរស័ព្ទ Tecno នេះគឺនៅស្អាតនៅថ្មីមែនតើបងប្អូនបាទគាត់ធ្វើតេស្តមើលបាទគាត់ថាតេស្តមើលថាក្រុមហ៊ុនហ្នឹងមមអត់អេក្រង់បាទគឺគាត់តម្លាក់សាកមើលអញ្ចឹងណាដល់ពេលដាក់ទៅភុះបែកខ្ទេចមកដល់ជាងបណ្ដោយបាទអញ្ចឹងគឺបើសិនជាយើងធ្លាក់បងប្អូនបាទយើងធ្លាក់ផ្កាប់មុខទៅតែម្ដងគឺមិនអីទេណាបាទបើសិនយើងធ្លាក់ទៅប្រឈរបាទអញ្ចឹងគឺវាអុកនឹងជាមួយនឹងថ្មឬមួយដុំគ្រាប់អីគឺបែកតែម្ដងបាទហើយគាត់នេះក៏បានតេស្តលេមើលអញ្ចឹងថាវាមមឬមួយក៏មិនមមបាទលទ្ធផលចុងក្រោយចូលជាងបាទហើយឥឡូវនេះគឺខ្ញុំមិនបង្អន់យូរក៏ចាប់ដើមវះកាត់កោះព្រុសប្រាស់ព្រុសប្រាស់អញ្ចឹងណាអាងចាប់បានលុយគាត់អាងឲ្យគាត់បានទៅផ្ទះអញ្ចឹងតែប៉ុណ្ណេះលុយសតទៀតហើយបងប្អូនបាទយើងរងចាំអីទៀតគេថាចំណីមកដល់មាត់បើយើងមិនហូបទុកឲ្យអ្នកណាហូបអញ្ចឹងណាបាទអញ្ចឹងគឺឱកាសយើងមិនងាយមានតែរហូតទេបងប្អូនបាទអញ្ចឹងគឺយើងចាប់ផ្ដើមហើយបាទលុយមកដល់ហើយទុកធ្វើអីបាទអញ្ចឹងរាល់បងប្អូនដែលមានបញ្ហាទូរស័ព្ទបែកអេក្រង់បាទអញ្ចឹងបងប្អូនអាចយកមកឲ្យខ្ញុំផ្លាស់ប្ដូរបាទឬមួយក៏ដូរបាទបើនិយាយពីការធានាអត់បាទគឺខ្ញុំធានាជូនបងប្អូនក្នុងរយៈពេល1ឆ្នាំបើសិនជាបងប្អូនប្រើទៅបែកណាបាទបងប្អូនស្ដាប់មិនច្រឡំទេគឺខ្ញុំធានាជូនបងប្អូន1ឆ្នាំតែម្ដងបើសិនជាបងប្អូនប្រើជ្រុះបែកឬមួយក៏ធ្លាក់បែកយកមកខ្ញុំដូរថ្មីជូនគិតលុយម្ដងទៀតបងប្អូនបាទគឺបងប្អូនស្ដាប់មិនខុសទេបាទយកមកផ្លាស់ប្ដូរថ្មីគឺខ្ញុំគិតលុយម្ដងបងប្អូនម្ដងទៀតបាទអញ្ចឹងគឺពិសេសមែនតើបាទអធិស្ឋានផងបងប្អូនបាទខ្ញុំនិយាយលេងទេបាទអញ្ចឹងរាល់បងប្អូនយើងដែលមកផ្លាស់ប្ដូរអេក្រង់ទូរស័ព្ទនៅផ្ទះខ្ញុំបើសិនជាមានបញ្ហាក្នុងរយៈពេលដែលពេលយើងផ្លាស់ប្ដូរហើយណាក្នុងចន្លោះពេល1ថ្ងៃ2ថ្ងៃ3ថ្ងៃ4ថ្ងៃ5ថ្ងៃក៏ដោយបងប្អូនបាទបើសិនជាមានបញ្ហាឆ្លងឬមួយក៏ញាក់ញ័រអីបងប្អូនយកមកត្រឡប់មកវិញមកបាទគឺខ្ញុំផ្លាស់ប្ដូរជូនបងប្អូនយើងថ្មីវិញតែម្ដងអត់មានគិតលុយអស់1រៀល100ទេណាបងប្អូនបាទអញ្ចឹងបងប្អូនកុំភ័យបារម្ភថាខ្លាចដូរទៅប្រើមិនកើតអីមិនកើតចឹងណាបាទអញ្ចឹងបងប្អូនឈប់ភ័យបារម្ភទៅឥឡូវយើងនិយាយមកតាក់ទងជាមួយនឹងទូរស័ព្ទនេះវិញបងប្អូនបាទឥឡូវនិយាយលិចនិយាយកើតបាទឥឡូវគឺបន្ទាប់ពីពេលដែលយើងដាក់អេក្រង់ថ្មីចូលយើងចាប់ដើមតេស្តមើលអញ្ចឹងណាបងបងប្អូនបាទយើងតេស្តមើលរួចអស់ហើយចាំយើងដាក់បិទកៅបិទអីយកព្រោះអីអេក្រង់ថ្មីខ្លះវាអត់ទៀងទេបងប្អូនបាទមានថ្មីខ្លះគឺវាឆ្លងដើមមិនស្រួលដែរអញ្ចឹងមិនមែនថាសិតតែថ្មីគឺសិតតែល្អសិតតែល្អទាំងអស់ណាបាទអញ្ចឹងគឺថ្មីវាមានខូចដែរអញ្ចឹងមុននឹងយើងដាក់គឺយើងតេស្តមើលបន្ទាប់ពីយើងតេស្តរួចអស់ហើយយើងចាប់ដើមសម្អាតតួរបស់វាណាបាទវាខ្លាចតួវាវេឬមួយក៏តួវាកោងបាទអញ្ចឹងគឺយើងត្រូវបោះសម្អាតពិនិត្យមើលឲ្យគ្រប់ជ្រុងជ្រោយអស់បាទបន្ទាប់មកយើងចាប់ដើមបិទកាយកហើយយើងចាប់ដើមដាក់ខ្ចៅខ្យងឲ្យដូចដើមវិញអញ្ចឹងណាបាទបើនិយាយពីការដាក់វិញយើងធ្វើឲ្យស្អាតមើលទៅដូចឲ្យឃើញស្នាមជួសជុលទេបាទគឺនៅស្នាមស៊ីន original 98.98 8ទៀតណានិយាយទៅទូរស័ព្ទនេះគឺនៅថ្មីតែម្ដងបងប្អូនបាទសង្ឃថាម្ចាស់គាត់ប្រើមិនស្រួលបានប្រហែលជាកន្លះខែទេបងប្អូនបាទអញ្ចឹងគឺគាត់តេស្តមើលបាទហើយណាមួយទៀតក៏គិតថាជាងស្រួលប្រហែលជាអត់មានលុយទេបាទអញ្ចឹងគាត់តេស្តផងក៏គិតដល់ខ្ញុំផងអញ្ចឹងខ្ញុំអរគុណដល់ម្ចាស់ទូរស័ព្ទនោះផងបាទដែលគាត់បាននឹកឃើញដល់ខ្ញុំប្រហែលជាជាងដាច់លុយហើយអញ្ចឹងគាត់តេស្តហើយគាត់តម្លាក់ហើយគាត់យកមកឲ្យខ្ញុំតែម្ដងអញ្ចឹងណាបាទអញ្ចឹងអរគុណច្រើនមួយមួយនឹងអតិថិជនចាស់ថ្មីទាំងអស់គ្នាបាទហើយឥឡូវនេះគឺខ្ញុំចាប់ដើមបិទចាប់ខ្ចៅបិទកាយរួចអស់ហើយក៏ចាប់ដើមបិទ skin ជូនគាត់ free មួយទៀតណាបងប្អូនបាទអញ្ចឹងគឺពិសេសមែនតើបាទអញ្ចឹងអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយ like share ម្នាក់មួយ។